អាណត្តិថ្មីរដ្ឋាភិបាលថ្មីការអនុវត្តច្បាប់នៅតែយ៉ាប់ដដែលពេលនេះខ្ញុំកំពុងនៅពីមុខរោងចក្រថ្នាំពេទ្យចិន Phoenix Industrial ដែលបានបញ្ចេញសារធាតុពុលចូលទឹកស្ទឹងសង្កែធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋនិងងាប់ត្រីអស់ជាច្រើនកាលពីខែសីហាឆ្នាំ2023ក្រោយពីមានប្រតិកម្មតាម Facebook ក្រសួងបរិស្ថានបានចេញបទបញ្ជាតម្រូវឲ្យរុះរើរោងចក្រនេះចេញពីដងស្ទឹងសង្កែយ៉ាងតិច10គីឡូម៉ែត្រនិងពីនៃជាទឹកប្រាក់ប្រមាណកន្លះលានដុល្លារយោងតាមរូបភាពផ្កាយរណបនិងរូបភាពដ្រូនរោងចក្រនេះមិនត្រឹមតែមិនបានរុះរើចេញប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានសាងសង់ពង្រីករោងចក្របន្ថែមទៀតផងការពង្រីកបន្ថែមនេះចាប់ផ្ដើមកាលពីខែកញ្ញាឆ្នាំ2023ពោលគឺមួយខែក្រោយក្រសួងប្រកាសឲ្យរុះរើរោងចក្រនេះចេញគិតមកទល់ពេលនេះវាមានរយៈពេលលើសពីកន្លះឆ្នាំទៅហើយដែលក្រសួងបរិស្ថានបានដេកលង់លក់បណ្ដាលឲ្យរោងចក្រនេះនៅតែដំណើរការនិងពង្រីករោងចក្រជាធម្មតាតើវាអាចជាអំពើពុករលួយដែរឬទេដែលក្រសួងបរិស្ថានបន្តបិទភ្នែកឲ្យរោងចក្របរទេសចាត់ទុកច្បាប់ខ្មែរដូចជាក្រដាសកាត់អាចបែបនេះតើពេលណាទៅក្រសួងបរិស្ថានភ្ញាក់ពីដេករួចអនុវត្តច្បាប់ដើម្បីការពារប្រជាជនខ្មែរសូមបងប្អូនចែករំលែកវីដេអូនេះដើម្បីដាស់ក្រសួងឲ្យភ្ញាក់ខ្លួនហើយអនុវត្តច្បាប់ទៅលើរោងចក្រចិនមួយនេះមានព្រះមកស្បំក៏មិនជឿពីអូនអ្វីទាំងអស់អូនធ្លាប់បោកប្រាស់ប្រុសប្រុសអូនបានយ៉ាងអូនរាប់បានទ